ទាំងអស់គ្នាជួយធ្វើសាកសីគ្រូផងណាអញ្ចឹងលោកគ្រូបកគលលុយឲ្យកូន100000ទៅទិញកស្រាប់បានទេអត់មានយកទៅទិញអីផ្ទះណាអូលោកគ្រូថាយ៉ាខ្ញុំខ្ញុំសុំ100000មកយកទៅទិញស្អីផ្សេងអត់ទេអញ្ចឹងលុយនេះ100000យកទៅទិញក2 3 10មើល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 លុយហើយគ្រូបន្លំកូននេះណាលេងសៀកប៉ាហ៊ីស៊ីលុយអីចឹងទៅដាក់កប៉ៅផ្លុក និយាយលេងឯងពុកម៉ែបងប្អូន2 3 4 5 6 7 8 9 10 100000ទិញក25គីឡូទៅហើយសល់ប្រហែលទិញមហូបទិញអីដោះស្រាយគ្រួសារកូនទៅនេះគីឡូកូនដែលម្ដាយគាត់ស្លាប់ថ្ងៃមុនបានប៉ុន្មានហើយមួយខែហើយ មកកន្លះខែ កន្លះខែកន្លះខែជាងហ៎8 10ថ្ងៃ9 10ថ្ងៃ20ហ្នឹងណាអ គ្នារឿងដី ឆ្លោះគ្នារឿងដីទេអើយយ៉ាប់ដល់ហើយឆ្លោះគ្នារឿងដីណាទៀតហើយទេគ្រូអត់ ខ្ញុំស្លាប់បានកន្លះខែឆ្លោះគ្នារឿងដីយកដីបាទ អម៉ែស្លាប់បានកន្លះខែឆ្លោះគ្នារឿងដីហ៎ អ៊ំមកអ៊ំខ្ញុំមកគាត់មកក្តាមដី អអញ្ចេះលោកគ្រូអត់អាចសម្រេចបានទេអានឹងរោគរឿងគ្រួសារកូនគេណាអឺដោះស្រាយខ្លួនឯងទៅគ្រូអត់អាចលូកដៃបានទេអឺតើឥឡូវនេះលុយនេះគ្រូឲ្យតកូន100000ទិញកអឺតើហើយខ្វះខាតអីចាំប្រាប់គ្រូតទៀតសុខសប្បាយចូលរួមធ្វើសាកសីផងណាអឺគ្រូមិនបានយកលុយកូនឯងធ្វើជាលៀបសការៈផ្ទាល់ខ្លួនទេតើគេតើគ្រូប្រគល់ឲ្យហើយគ្រូឲ្យហើយគ្រូអត់ដែររំលឹកគុណទេ